យោងតាមការចុះផ្សាយមួយនៃសារព័ត៌មាន Q Independent នៃប្រទេសអ៊ុយក្រែនចុះផ្សាយកាលពីថ្ងៃទី15សីហាបានថាកងទ័ពរបស់រុស្ស៊ីជាង10,000នាក់ត្រូវបានកាត់ទោសឲ្យមានទោសក្នុងកម្រិតធ្ងន់ធ្ងរដែលពួកគេមិនព្រមប្រយុទ្ធនៅក្នុងសមរភូមិនៃទឹកដីអ៊ុយក្រែនឥឡូវនេះការស៊ើបអង្កេតមួយកំពុងតែធ្វើឡើងថែមទៀតដើម្បីបន្តកាត់ទោសយុទ្ធជនទាំងឡាយណាដែលរត់ចោលសមរភូមិការកាត់ទោសយុតិជនរបស់កងទ័ពរុស្ស៊ីដែលមិនព្រមការអនុវត្តប្រយុទ្ធនៅលើសមរភូមិជាង10,000នាក់នោះគឺធ្វើឡើងកាលពីថ្ងៃទី18មិថុនាហើយបើតាមការចុះផ្សាយរបស់សារព័ត៌មាននៃបណ្ដាញសាយព័ន្ធរុស្ស៊ីមេឌីយ៉ាហ្សូណាបានបញ្ថាតុលាការយុតិធជាអ្នកសម្រេចចេញសេចក្តីនៃការកាត់ទោសយុតិជនរុស្ស៊ីដែលមិនព្រមការអនុវត្តទាំងនោះហើយពួកគេមានចំនួន10,025នាក់ដែលពួកគេត្រូវបានចាប់ខ្លួនចាប់តាំងពីខែកញ្ញាឆ្នាំ2022នៅពេលវិមានក្រំឡាំងប្រកាសធ្វើកំណត់កងទ័ពលើកដំបូងរបស់ខ្លួនយុតិជនរុស្ស៊ីដែលត្រូវបានកាត់ទោសឲ្យមានទោសដោយសារតែរត់ចោលទីតាំងប្រយុទ្ធរបស់ខ្លួននោះមិនព្រមកាន់អាវុធប្រយុទ្ធនោះក្នុងនោះមាន1,059នាក់កាត់ទោសករណីពួកគេបាក់បំបន្ទីរបស់ពួកគេគឺរត់ចោលអង្គភាពរបស់ខ្លួន627ករណីពីបាត់មិនគោរពតាមបទបញ្ជារបស់មេទ័ពនិង339ករណីពីបាត់ចុះចូលនឹងកងទ័ពសត្រូវនៅពេលដែរពួកគេមិនប្រឈមមុខនឹងការចាញ់សឹកគ្រាមនៅក្នុងទីតាំងដែលពួកគេកំពុងតែប្រយុទ្ធនោះបែរជាសម្រេចទម្លាក់អាវុធចុះចូលនឹងសត្រូវក៏ត្រូវកាត់ទោសផងដែរយោងតាមសារព័ត៌មាននៃបណ្ដាញផ្សាយព័ត៌មានមេឌីយ៉ាហ្សូណាអដកេតារុស្ស៊ីបានកាត់ទោសយុតិជនរបស់ខ្លួនដោយតុលាការសត្វនោះគឺ8,594នាក់រួចទៅហើយប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនបានចុះក្រាបធ្វើកំណត់កងទ័ពជាថ្មីម្ដងទៀតនៅខែទី31មិថុនាឆ្នាំ2023ដែលរុស្ស៊ីទ័ពចំនួន15នាក់ដែលគេថានេះជាលើកទី5ដែលវិមានក្រំឡាំងធ្វើកំណត់កងទ័ពជាថ្មីម្ដងទៀតនេះដើម្បីបញ្ជូនទៅកាន់សមរភូមិយោងតាមក្រសួងការពារជាតិនៃប្រទេសអង់គ្លេសបានដឹងថារុស្ស៊ីទំនងនឹងធ្វើកំណត់កងទ័ពប្រមាណជា30,000នាក់បន្ថែមជាបន្ទាន់នៅពេលនេះដើម្បីជួយកំណត់នៃកងទ័ពរបស់រុស្ស៊ីនៅសមរភូមិជួរមុខដែលកំពុងត្រូវបានកងទ័ពអ៊ុយក្រែនវាយរុញច្រានកាលពីថ្ងៃទី18សីហាវរសេនាតូចរបស់អ៊ុយក្រែនលេខ3បាននិយាយថាកងទ័ពរុស្ស៊ីកំពុងបើកការវាយប្រហារយ៉ាងខ្លាំងនៅក្នុងទីតាំងមួយចំនួនរបស់ពួកគេទៅលើទីតាំងរបស់កងទ័ពអ៊ុយក្រែននៅក្នុងខេត្តលីហ្គានក្នុងតំបន់ដុនបាសប៉ុន្តែពួកគេគឺកងទ័ពរុស្ស៊ីទាំងនោះក៏កំពុងមានបញ្ហាខ្លាំងដោយសារតែការបាត់បង់នៅលើសមរភូមិមានចំនួនកើនឡើងដោយកងទ័ពអ៊ុយក្រែនបើកការវាយប្រហារអត់វិកតពនៅពេលដែលកងទ័ពរុស្ស៊ីរត់ចោលទៅបុកដល់ចោចំចំណុចស៊ីបរបស់កងទ័ពអ៊ុយក្រែនសារព័ត៌មាន This State បានដឹងថាកងទ័ពរបស់រុស្ស៊ីប្រមាណជា10,000នាក់បានព្យាយាមចាប់យកភូមិមួយនៅក្នុងខេត្តទូញ៉ែតគឺភូមិបូរូវ៉ាប៉ុន្តែមិនទាន់សម្រេចគោលដៅទេហើយក្នុងសមរភូមិនេះកងទ័ពអ៊ុយក្រែនទប់បានយ៉ាងខ្លាំងភូមិបូរូវ៉ាត្រូវបានកងទ័ពរុស្ស៊ីកាន់កាប់បាននៅខែមីនាឆ្នាំ2022ប៉ុន្តែត្រូវបានរំដោះវិញដោយកងទ័ពអ៊ុយក្រែនគឺរយៈពេលប្រមាណខែក្រោយមកទៀតអ៊ុយក្រែនបានបើកក្រុមបាត់ការបិទបកទៅលើតំបន់មួយចំនួននៅក្នុងខេត្តដូនញ៉ែកខេត្តលូកានក្នុងតំបន់ដូនបាសនៅសមរភូមិខាគីវភីអេសាមប្រទេសនៅពេលនេះក៏អ៊ុយក្រែនកំពុងតែវាយរំដោះជោគទីតាំងឈរជើងរបស់ខ្លួនមកវិញផងដែរនៃសក់របស់រុស្ស៊ីរំកិលចូលការពីខែឧសភាក្រមបិសភូមិជាច្រើននៅតាមប្រព័ន្ធអ៊ុយក្រែនជាប់នឹងរុស្ស៊ីត្រូវបានទ័ពរបស់រុស្ស៊ីវាយយកបានលុបឥឡូវនេះតាមដំណឹងមកថាធ្លាក់នៅក្នុងដៃរបស់កងទ័ពអ៊ុយក្រែនវិញហើយការធ្វើសេចក្តីរាយការណ៍មួយដោយរដ្ឋសេនាធំលេខ3របស់អ៊ុយក្រែននេះបានថា
កំទ័ពរបស់រុស្ស៊ីបានពន្យារការវាយបកខ្លាំងនៅសមរភូមិជួរមុខជិតច្រើនតែតែក៏ត្រូវបានទ័ពអ៊ុយក្រែនវាយទប់ស្កាត់បានផងដែរយោងតាមការចុះផ្សាយរបស់ទស្សនាវដ្តី Economy អដន្តារុស្ស៊ីបាត់បង់ទ័ពនៅលើសមរភូមិចាប់តាំងពីសង្គ្រាមទូទៅដល់ថ្ងៃទី24ខែឆ្នាំ2022មកនោះរុស្ស៊ីបាត់បង់ទ័ពដល់ទៅ70ម៉ឺនអ្នកការបាត់បង់ទ័ពមហាសម្បើមនេះបាននាំឲ្យរុស្ស៊ីធ្វើកំណែកំទ័ពជាញឹកញាប់ហើយទ័ពរបស់រុស្ស៊ីដែលគិតទ័ពបំរឹមត្រូវបានរាយការណ៍មកថាពួកគេមានគ្រោះថ្នាក់បំផុតនៅលើសមរភូមិរុស្ស៊ីធ្វើកំណែកំទ័ពរដល់រុស្ស៊ីចេញពីអ្នកទូតអ៊ុក្រែនកម្មក៏ត្រូវបង្ខំឲ្យកាន់អាវុធផងដែរសុបិតតែអ្នកទូតស្ត្រីក៏រុស្ស៊ីធ្វើកំណែកំទ័ពមកកាន់អាវុធផងដែរនៅសមរភូមិជប់មកការធ្វើកំណែកំទ័ពម្ដងម្ដងរបស់វិមានក្រមឡាំងតែតែយុវជនដែលមិនពេញចិត្តនឹងការធ្វើសង្គ្រាមនៅលើទឹកដីអ៊ុក្រែនធ្វើបាតកម្មប្រឆាំងនឹងការធ្វើកំណែកំទ័ពអពុកីទីមទីអីរដ្ឋាភិបាលរបស់លោកប្រធានាធិបតីវ្លាឌីមៀពូទីនបញ្ឈប់សង្គ្រាមនៅលើទឹកដីអ៊ុក្រែនយុវជនរុស្ស៊ីបានចាក់ចែងពីប្រទេសមិនព្រមស្ម័គ្រចិត្តចូលបម្រើកងទ័ពនោះមានចំនួនដល់ទៅជា45ម៉ឺននាក់ហើយប្រជាជនរុស្ស៊ីក៏រត់ចោលប្រទេសរបស់ខ្លួនចាប់តាំងពីសង្គ្រាមទុះឡើងនោះក៏ជាង2លាននាក់ផងដែរនិយាយពីយុទ្ធជនរបស់រុស្ស៊ីដែលខ្វះវិន័យក្នុងការធ្វើសង្គ្រាមក្នុងការបម្រើជាតិរបស់ខ្លួនពួកគេពេលខ្លះក៏រងការដាក់ទណ្ឌកម្មភ្លាមៗនៅក្នុងសមរភូមិតែម្ដងដោយមេទ័ពរបស់ពួកគេពេលខ្លះក៏រងការបាញ់សម្លាប់ដោយសារពួកគេតក់ដៃហើយក៏ពួកគេមានផែនការវាយបកមកលើមេទ័ពរបស់ខ្លួននៅក្នុងរបាំខាគីវភីអេសាប្រទេសអ៊ុក្រែនក៏មានសេចក្តីរាយការណ៍មកថាយុទ្ធជនរុស្ស៊ីដែលកំពុងការរវត់នៅលើសមរភូមិនោះពួកគេទីបំផុតបានសម្រេចប្រគល់អាវុធឲ្យអង្គភាពរបស់ខ្លួនវិញមិនព្រមការអាវុធប្រយុទ្ធនោះទីគឺពួកគេមានចំនួនដល់ទៅជាង1000នាក់គឺក្រៅពីដំថាកងទ័ពអ៊ុក្រែនវាបំបែកទីតាំងជាច្រើនរបស់កងទ័ពរុស្ស៊ីដែលសម្រុកវាចូលទីក្រុងខាគីវដោយមិនបានសម្រេចនោះរុស្ស៊ីបានសមរភូមិថ្មីមួយទៀតនៅតំបន់ខាគីវភីអេសាប្រទេសនៃទឹកដីអ៊ុក្រែននោះនៅថ្ងៃទី10ខែសីហាឆ្នាំ2024នេះតែនៅពេលនេះសមរភូមិខ្លះរុស្ស៊ីយកបានបន្តែគ្រប់គ្រងបានតែប្រមាណថ្ងៃប៉ុណ្ណោះក៏ត្រូវបានកងទ័ពអ៊ុក្រែនវាយត្រឡប់វិញហើយរត់ចាកចេញពីទីតាំងនោះទៀតផងអលីរុស្ស៊ីកំពុងតែប្រឈមមុខនឹងការបាត់បង់ទ័ពរបស់ខ្លួនជាតិហើយដោយសារតែទ័ពមួយចំនួនរាប់រយនាក់បានរត់ចោលសមរភូមិនិងរាប់រយនាក់ទៀតរត់ចោលទីតាំងរបស់ខ្លួនហើយចុះចូលនឹងកងទ័ពអ៊ុក្រែនជាពិសេសគឺនៅសមរភូមិដែលអ៊ុក្រែនកំពុងវាយបកវិញនៅក្នុងទឹកដីរបស់រុស្ស៊ីគឺសមរភូមិក្នុងខេត្តគូនៅពេលដែលពួកគេចុះចូលនឹងកងទ័ពអ៊ុក្រែនហើយខ្លាចជាឆ្លិសមិនចំពោះមុខសត្រូវរបស់ខ្លួននេះបាននាំឲ្យចាស់ផារីបាដែលជាអធិពលទៅលើទ័ពបំរំដែលកំពុងត្រៀមចូលមកអន្តរាគមនៅលើសមរភូមិជីឆ្រិនដែលកងទ័ពអ៊ុក្រែនកំពុងវាយខ្ទប់ជាពិសេសគឺសមរភូមិនៅតំបន់នៃខេត្តគឺក្នុងទឹកដីរបស់រុស្ស៊ីនេះការដែលជាក្លិនមិនល្អដែលសារតែពួកគេរត់ចោលទីតាំងប្រយុទ្ធនេះហើយដែលនាំឲ្យយុវជនរបស់រុស្ស៊ីមួយចំនួនមិនស្ម័គ្រចិត្តកាន់អាវុធប្រយុទ្ធដើម្បីរដ្ឋាភិបាលរបស់លោកឡាឌីមៀពូទីននោះទេយ៉ាងណាគេបានដែលលឺថាកងទ័ពរបស់អ៊ុក្រែនរត់ចោលសមរភូមិរបស់ពួកគេនោះទេលឺថាកងទ័ពអ៊ុក្រែនក៏ត្រូវបានកងទ័ពរុស្ស៊ីវាយខ្ទប់ហើយចុះចូលនឹងកងទ័ពរុស្ស៊ីផងដែរដូច្នេះហើយបានជាមានការដោះដូរអ្នកទស្សនគ្រាមជាមួយគ្នាជាញឹកញាប់ដូចនេះចំពោះអ៊ុក្រែនក៏ធ្វើកំណែកងទ័ពផងដែរតែអ៊ុក្រែនចាប់ផ្ដើមធ្វើកំណែកងទ័ពទីលើកដំបូងតែប៉ុណ្ណោះគឺជ្រើសរើសបានចំនួន15ម៉ឺននាក់
ហើយការធ្វើកំណែកម្មតោរពឹងថានឹងធ្វើនៅប្រមាណសប្តាហ៍ទីនេះដែលតបទៅនោះត្រូវឬចេញពីជនភៀសខ្លួនរបស់ជនជាតិអ៊ុក្រែនដែលកំពុងភៀសខ្លួននៅក្រៅប្រទេសហើយត្រូវបានប្រមូលផ្តុំគ្នាមកវឹកវើកាន់អាវុធដើម្បីប្រយុទ្ធនៅលើសមរភូមិនោះគឺនៅលើទឹកដីនៃប្រទេសប៉ូឡូញដែលតាមដំណឹងមកថាមានចំនួនប្រមាណជា100,000នាក់